ស្ថាគមមួយកັນ DDP+1 ប្រជាពលរដ្ឋរស់នៅភ្នំពេញជាង100,000នាក់ទៀតទទួលបានការចាក់វ៉ាក់សាំងជំងឺ COVID-19 ព្រ ੱਚ ីពរដ្ឋបាននៅក្នុងរេតនីភ្នំពេញចំនួនជាង១០ម៉ឺនអ្នកទៀតហើយដែលតតួបានការចាក់វ៉ាក់សាំងកាពីកូវីដ -19 កាលពីថ្ងៃទី26ខែឧសភាឆ្នាំ2021គណៈទូររ៉េតនៃអ្នកចាក់វ៉ាក់សាំងកានឡើងរហូតដល់ជាង1លានអ្នកហើយដោយកត់ពីថ្ងៃទី18កុម្ភៈមក លោកឃុងស្រេងអភិបាលរាជធានីភ្នំពេញនិងជាអនុប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងខូវីដ19តែងបានចោះធ្វើការត្រួតពិនិត្យទីតាំងចាក់វ៉ាក់សាំងជារឿយរឿយនៅបានជំរុញឲ្យក្រមការងារក្រមគ្រូពេទ្យនិងអនុញ្ញាតថោដែនដីស្រុកចាក់ឲ្យបានលឿនដើម្បីឲ្យការចាក់វ៉ាក់សាំងនេះបានគ្រប់គ្រងគ្នាសម្រាប់អ្នករស់នៅភ្នំពេញយ៉ាងយុបំផុតក្នុងអំឡុងខែមិថុនាឆ្នាំ2021ខាងមុខនេះស្របតាមការកំណត់របស់រដ្ឋាភិបាល យោងតាមរបាយការណ៍របស់រដ្ឋបាលរាជធានីបានបញ្ជាក់ថាគិតត្រឹមថ្ងៃទី26ឧសភានេះដំណើរការចាក់វ៉ាក់សាំងការពារជំងឺកូវីដ19ជូនប្រជាពលរដ្ឋដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅក្នុងរាជធានីភ្នំពេញបានចំនួន1,821,559នាក់ហើយខណៈដែលចំនួនអ្នកបានចាក់វ៉ាក់សាំងកាលពីថ្ងៃទី26ឧសភាមានចំនួន106,774នាក់ ព្រជាពរដ្ឋក្នុងខណ្ឌច្បារអំពៅរិទ្ធនីប្រំពេញដែលបានទទួលការចាក់វ៉ាក់សាំងក្នុងថ្ងៃនេះនៅវត្តវៀសបើបានសម្ដែងការអគុណដល់អភិបាលរិទ្ធនីប្រំពេញលោកខុងស្រេងនិងមន្ត្រីសុខាភិបាលដែលបានយកចិត្តទុកដាក់ដល់ការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋគូបញ្ជាក់ថាលោកស្រីអៅវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលនាព្រឹកថ្ងៃទី25ខែឧសភាឆ្នាំ2021កន្លងទៅបានអះអាងថាការចាក់វ៉ាក់សាំងកូវីដ -19 មានវត្តមានពិបាកល្អនិងសម្រេចបានប្រមាណជាង22%ហើយក្នុងខណ្ឌទាំង3 រូមៀនខណ្ឌច្បារអំពើខណ្ឌចំការមុននិងខណ្ឌ7មករាបើតាមស្ថិតិដែលទទួលបានពីសាលារដ្ឋនីតិភូមិពេញមានអ្នកមកទទួលការចាក់វ៉ាក់សាំងចំនួន26,583អ្នកដែលចំនួននេះបើគិតតាមវ៉ាក់សាំងដែលកម្ពុជាទទួលបានមួយលានដូសកាលពីថ្ងៃទី23កន្លងទៅគឺវាអាចគ្រប់គ្រាន់សម្រាប់ចាក់ជូនប្រជាពលរដ្ឋទាំង3ខណ្ឌខាងលើនេះ